បាទសួស្តីដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះលោកគ្រូមានវីដេអូមួយទៀតហើយគឺដូចជាមានលំហាត់មួយទៀតហើយបាទលំហាត់មួយទៀតហើយបងប្អូនទាំងអស់គ្នាណាយើងរៀនជាមួយគ្នាបាទយើងរៀនជាមួយគ្នាបាទឥឡូវនេះបងប្អូនមើលគេមានមួយលើ a បូក1លើ b ស្មើ4និង a គុណ b ស្មើ4គណនា a ការ៉េបូក b ការ៉េតើ a ការ៉េបូក b ការ៉េស្មើប៉ុន្មានណាអានេះគេឲ្យមកយើងសមត្ថកម្មអ្វីដែលគេប្រាប់យើងអ្វីដែលគេឲ្យមកយើងគេហៅថាសមត្ថកម្មបងណាអានេះគេឲ្យយើងគណនាអូខេតោះឥឡូវយើងមើលយើងសេមកគណនា a ការ៉េបូក b ការ៉េហើយយើងបន្តទៀតយើងយកសមត្ថកម្មយកមកប្រើប៉ុន្តែយើងយកមួយណាយកមកប្រើមុនហ្នឹងចំណោ2នេះយើងយកមួយណាយកមកប្រើមុនគឺយើងយកអានេះយកប្រើមុនបងណាយកនេះប្រើមុនតោះអញ្ចឹងយើងថាគេមានសេមកគេមាន1លើ a បូក1លើ b ស្មើនឹង4អូខេបន្តមកទៀតយើងធ្វើការយ៉ាងម៉េចបងអូនធ្វើការតម្រូវភាគបែងណាធ្វើការតម្រូវភាគបែងអញ្ចឹងភាគបែងរួមមកវាភាគបែងរបស់យើងគឺយក a គុណនឹង b ណាភាគបែងគឺយក a គុណ b អញ្ចឹងអានេះទៅគុណនឹង a អានេះទៅគុណនឹង b ហើយភាគបែងគុណគ្នាអូខេឬក៏យើងអាចនិយាយថាបាទចាំមិនបងយើងអាចនិយាយថាតម្រូវពីបែងហើយដូចពីបែងចោលក៏បានដែរដូចតែគ្នាទេណាគូវិជាសម័យកាលណាអញ្ចឹងឥឡូវអញ្ចឹងដោយសារតែយើង a គុណ b នេះស្មើ4ណា a គុណ b វាស្មើ4អត់តែឥឡូវនេះយើងមកពីបែងសិនណាបងណាកុំឲ្យយើងគូនិយាយម្ដងទាំងអស់តែបងអត់យល់តាមអត់តឥឡូវយើងដំបូងយើងតម្រូវពីបែងសិនបងណាតម្រូវពីបែងសិនអូខេអញ្ចឹងនេះ b 1គុណ b បាន b ណាអញ្ចឹងបាន bបូក a គុណ1បាន a បាន b បូក a លើគេបែងគុណគ្នាលើ a គុណនឹង b ស្មើនឹងបាទ4ប៉ុន្តែនេះ a គុណ b គេប្រាប់យើងតែបងណា a គុណ b គេប្រាប់យើងថាស្មើ4អញ្ចឹងចំនួនកន្លែងហ្នឹងដោយ4មកហើយ b បូក a នេះអាចសេថា a បូក b ព្រោះ b បូក a ហើយ a បូក b តែមួយទេណាអញ្ចឹងអាចសេថា aបូក b លើ a គុណ b ស្មើ4នេះ4ហើយស្មើ4បន្តកន្លែងនេះយើងធ្វើការតម្រូវពីបែងទៀតបងណាតម្រូវពីបែងទៀតមានន័យថានេះយកនេះគុណនេះណា4 4ដល់16មានន័យថា a បូក b ស្មើនឹង16សួរថា16បានមកពីណាគឺយើងយក4គុណនឹង4នេះយើងធ្វើការតម្រូវពីបែងតើយើងអង្គទី1និងអង្គទី2បាទតោះមកដល់កន្លែងនេះយើងឃើញថា a បូក b ស្មើ16ប៉ុន្តែគោលដៅបោះគេឲ្យយើងគណនា a ការ៉េបូក b ការ៉េអញ្ចឹងអត់ទាន់ដល់គោលដៅទេអញ្ចឹងយើងត្រូវធ្វើការធ្វើយ៉ាងម៉េចទៀតអូនយើងត្រូវធ្វើយ៉ាងម៉េចទៀតយើងនឹងលើកអង្គទាំងពីរជាការ៉េណាយើងលើកអង្គទាំងពីរជាការ៉េមកអូខេអញ្ចឹងមានន័យថាយ៉ាងម៉េចអូនមានន័យថា a បូក bលើកជាការ៉េស្មើនឹង10បាទមកដល់កន្លែងនេះនេះណាមកដល់កន្លែងនេះគឺយើងត្រូវលើកអង្គទាំងពីរជាការ៉េបងណាលើកអង្គទាំងពីរជាការ៉េទៅយើងបានយ៉ាងម៉េចគឺយើងបាន a បូក b បាទលើកជាការ៉េស្មើនឹង16បាទលើកជាការ៉េហើយលើកអង្គទាំងពីរជាការ៉េបងណាបែបបងណាបាទ
ចឹងអានេះប្រើរមូន a បូក b លេខជាការ៉េមកអញ្ចឹងបាន a ការ៉េបូក b ការ៉េហើយបូក2ដង a b អង្គទី2 16លេខជាការ៉េគឺស្មើនឹងបាទ256បងណាអូខេអញ្ចឹងយើងឃើញថាយើងមាន a ការ៉េបូក b ការ៉េអញ្ចឹងអ្វីដែលគេសួររកគឺ a ការ៉េបូក b ការ៉េណាតោះអញ្ចឹងលោកគ្រូសូមសេបន្តទៅខាងនោះគឺអាចសេថា a ការ៉េបូកជាមួយនឹង b ការ៉េបូកជាមួយនឹង2គុណនឹង a គុណ b ប៉ុន្តែ a គុណ b ហ្នឹងគឺស្មើ4អញ្ចឹង2គុណនឹង4ស្មើនឹង256ប៉ុណ្ណាអូខេអញ្ចឹងយើងបន្តទៀតគឺ a ការ៉េបូក b ការ៉េបូកប៉ុន្មាន2 4ដង5 3ណាស្មើនឹង256តោះអញ្ចឹង a ការ៉េបូក b ការ៉េនេះគឺស្មើនឹង256បាទយើងបោះបូក8ទៅអង្គទី2គឺដក5 3ណាចឹង a ការ៉េបូក b ការ៉េគឺស្មើនឹងប៉ុន្មានបងអូន256ដល់8បាន200បាទ48ណា56ដល់8បាន48អូខេអញ្ចឹងដូចនេះបាទដូចនេះ a ការ៉េបូកជាមួយ b ការ៉េស្មើនឹង248យើងដាក់ប្រអប់វាស្អាតអត់បងណាបាទអញ្ចឹងនេះគឺជាលំហាត់មួយដែលជួយបងប្អូនទាំងអស់គ្នាឲ្យបាទចូលចិត្តគណិតវិទ្យាស្រឡាញ់គណិតវិទ្យាហើយនឹងបង្កើនចំណេះដឹងផ្នែកគណិតវិទ្យាបន្ថែមទៀតបើសិនជាបងប្អូនអត់រៀនដោះស្រាយទេគឺប្រកាសជាជួបការលំបាកអញ្ចឹងត្រូវរៀនដោះស្រាយធ្វើលំហាត់បានច្រើនបងណាអញ្ចឹងយើងមានប៉ុណ្ណឹងជួបគ្នាក្នុងវីដេអូក្រោយជាបន្តទៀតណាបាយបាយ